ជនសង្ស័យពីរនាក់បន្លំខ្លួនចូលលួចទូរស័ព្ទដៃដប់គ្រឿងនិងលួចជាង1លានរៀលនៅមណ្ឌលព្យាបាលជំងឺកូវីដ-19សែនសុកមួយទទួលយកសេវារ៉ាប់រងយានយន្តពីក្រុមហ៊ុន Infinity ជាជម្រើសដ៏ឆ្លាតវៃសម្រាប់លោកអ្នកភ្នាក់ប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញអេបបានដល់ទៅពីម៉ឺនដុល្លារក្នុងមួយថ្ងៃជនសង្ស័យប្រុសស្រីចំនួន2នាក់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនបន្ទាប់ពីបន្លំខ្លួនជាអ្នកជំងឺកូវីដ-19ចូលលួចទូរស័ព្ទដៃអស់ចំនួន10គ្រឿងនិងលួចជាង1លានរៀលនៅមណ្ឌលព្យាបាលជំងឺកូវីដ-19សែនសុកមួយរាជធានីភ្នំពេញនៅរសៀលថ្ងៃទី13ខែមិថ